តោះឥឡូវយើងទៅមើលរបៀបយើងបឺតទឹកថ្នាំបាទបឺតទឹកថ្នាំម៉ាស៊ីន A3 បាទពួក PX អញ្ចឹង PX នេះដែលនៅខ្មែរយើងប្រើមាន4 model មាន PX M 50 M 51មួយលេខទៀត PX M 58និង581គឺຂະຫນាត A3 គ្រាន់តែមួយអឺ2ត្រេមួយមួយត្រេអូខេអញ្ចឹងរបៀបបាញ់ទឹកថ្នាំនេះដូចគ្នាប្រភេទនេះគឺយើងចោះទឹកថ្នាំហើយអញ្ចឹងឧទាហរណ៍ថាដាច់ទឹកថ្នាំតាមទយោនឹងវាដាច់វាអស់ពីក្នុងគ្រាប់នេះពេកវាធ្វើឲ្យអត់បឺតទឹកថ្នាំអញ្ចឹងដើម្បីបឺតទឹកថ្នាំទី1បងប្អូនត្រូវមើលថ្នាំកំប៉ុងថ្នាំរបស់យើងមានទឹកថ្នាំគ្រប់គ្រាន់អត់បាទបើមានគ្រប់គ្រាន់ហើយយើងដកឆ្នុកតូចៗហ្នឹងទៅហើយយើងចាប់ដើមបាញ់បាញ់នេះខ្ញុំបាញ់បានពីអឺគ្រាប់ហើយព្រោះមិនទឹមតម្លើងថ្មីឲ្យភ្ញៀវទេអញ្ចឹងយើងដកឆ្នុកខាងលើនេះនេះប៉ុន្តែទឹកថ្នាំមាន2មានអានេះមួយនិងនេះមួយអញ្ចឹងយើងដកអាខាងលើនេះយើងកេះវាបន្តិចមកមានឆ្នុកដកបានហើយអញ្ចឹងហើយយើងដោតសារាងចូលដោតសារាងចូលឲ្យណែនហើយយើងបឺតមកពេលដែលបឺតយើងវានឹងបឺតទឹកថ្នាំចូលតាមនេះហើយបាទអញ្ចឹងយើងបឺតវាមកអញ្ចឹងគឺទឹកថ្នាំរត់ចូលហើយយើងបឺតវាចាំបន្តិចទៅអញ្ចឹងវាអាចបឺតវាដូច3 4ដងបានពេញនៅក្នុងគ្រាប់របស់វាមួយមួយហ្នឹងបាទបឺតតិចមកឬក៏យើងអាចដោះពហោវាក៏បានតែដោះពហោវាអាចបញ្ហាថាពេលយើងដាក់ចូលវិញវាយើងដាក់ត្រូវរបស់វាវាដើរយើងបើតរមានទឹកថ្នាំហូលទឹកថ្នាំមកចូលក្នុងសារាងហ្នឹងមានអានេះក៏ពុះវាឯងវាអត់ពេញទេគឺទៅបឺតបើសិនជាអស់ពីក្នុងនឹងលីងវាអាចបឺតចន្លោះពី3 4ដងទៅបានបឺតណាបាទអញ្ចឹងគេមានទឹកថ្នាំឡើងមកនេះអញ្ចឹងមកថាទឹកថ្នាំនៅក្នុងនោះវាអាចពេញប្រហែលជា90%ហើយអាចមើលតាមអញ្ចឹងបាទអញ្ចឹងខ្ញុំបឺតតែប៉ុណ្្នឹងទេបាទអញ្ចឹងវាដាច់ពណ៌អីផ្សេងទៀតបងប្អូនបឺតតាមហ្នឹងមកបឺតអានេះសាញ់ទៅកន្លងស្មៃយើងវាអស់ទឹកថ្នាំទៅការបឺតថ្នាំចូលពេញហ្នឹងបាទអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងបងប្អូន។